នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំវត្តតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាន យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រកខែសុខមូនកាតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយដល់ត្រូវនឹងថ្ងៃទី31ខែមីនាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោកកឹមសុខាស្នើឲ្យអាជ្ញាធរជួយរកយុទ្ធធម៌ជួនជន់រងគ្រោះករណីបោកប្រាស់បែកកាលពីឆ្នាំ1697ក្រសួងយុទ្ធធម៌នឹងពិនិត្យបញ្ជីទាន់ដិតនិងត្រូវបន្ធូរបន្ថយទោសនិងលើកលែងទោសក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរអង្គការ រដ្ឋាភិបាលអាមេរិកបានបញ្ជូនពលរដ្ឋខ្មែរ5រូបមកដល់កម្ពុជាខណៈពលរដ្ឋ37នាក់ផ្សេងទៀតនឹងត្រូវបញ្ជូនមកពេលក្រោយរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្ដាប្រធានគណៈបក្សសង្គ្រោះជាតិស្នើឲ្យជួយរកយុត្តិធម៌ករណីបោកប្រាស់លើក្រុមបាតកោដែលដឹកនាំដោយលោកសំរងស៊ីកាលពីម្ភៃឆ្នាំមុនដើម្បីបំបត្តិការឈឺចាប់ក្នុងសង្គមខ្មែរ មន្ត្រីក្រសួងមហាផ្ទៃធ្លាប់អះអាងថាការស៊ើបអង្កេតករណីបោកប្រាស់បែបនេះមិនទាន់មានការជឿនលឿនទៅមុខនោះទេតែសំណុំរឿងនេះមិនទាន់បានបិទបញ្ចប់នៅឡើយលោកថាកិច្ចការរាយការណ៍ដោយរដ្ឋឆ្នាំដែរគណៈបក្សសង្គ្រោះជាតិនិងក្រុមគ្រួសារជនរងគ្រោះបានអំពាវនាវឲ្យរដ្ឋាភិបាលបន្តបើកការស៊ើបអង្កេតដោយស្មោះត្រង់ដើម្បីនាំយកអ្នកបញ្ជានិងគិតកោពិតដែលបានវាយប្រហារដោយគប់គ្រាប់បែកដៃកាលពី20ឆ្នាំមុននោះមកផ្
ជនរងគ្រោះនិងអ្នកចូលរួមប្រមាណ100នាក់នៅក្នុងពិធីបង្សុកូលនៅចិត្តដៃរំលឹកវិញ្ញាណក្ខន្ធអ្នកស្លាប់ក្បែរព្រះបរមរាជវាំងថាដើម្បីបំបត្តិការឈឺចាប់នៅក្នុងសង្គមខ្មែរតទៅទៀតនោះមានតែជួយរកយុត្តិធម៌ជូនជនរងគ្រោះ ជាមិនមែនមានន័យថាត្រូវតែគុំគួនសំទឹកទេយុទ្ធសាស្ត្រគឺដើម្បីបំបត្តិការឈឺចាប់របស់អ្នកដែលរងគ្រោះដោយអយុត្តិធម៌ទាក់ទងនឹងព្រឹត្តិការណ៍គប់ក្របបែកឆ្នាំ1996នេះដែរបណ្ដាញសារព័ត៌មាន Fresh News បានចុះផ្សាយនៅលិខិតមួយច្បាប់ដោយថាជាលិខិតរបស់លោកសំរងស៊ីសរសេរសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែន លិខិតដែលចុះហត្ថលេខាដោយឈ្មោះសំរងស៊ីនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2004សរសេរថាលោកសំរងស៊ីមានការសោកស្ដាយដែលបានប្រព្រឹត្តមិនត្រឹមត្រូវចំពោះលោកនាយករដ្ឋមន្ត្រីដូចជាការចោទប្រកាន់ថាលោកនាយករដ្ឋមន្ត្រីនៅពីក្រោយការគប់ក្របបែកវងបាតកោថ្ងៃទី30ខែមីនាឆ្នាំ1996នៅមុខរដ្ឋសភាការចោទប្រកាន់លោកនាយករដ្ឋមន្ត្រីថាប៉ុនប៉ងសម្លាប់អិសរជនប្រាំនាក់និងការចោទប្រកាន់មួយចំនួនទៀតមកលើលោកនាយករដ្ឋមន្
ដើម្បីបញ្ចប់បញ្ហាទាំងនោះហើយជៀសវាងមិនឲ្យមានបញ្ហាបែបនេះកើតឡើងទៀតឡើយ អាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីលោកសំរងស៊ីបានទេនៅថ្ងៃទី30ខែមិនិនាថាតើលិខិតនោះពិតជារបស់លោកសំរងស៊ីឬយ៉ាងណាការពីឆ្នាំមុនលោកសំរងស៊ីបានហៅព្រឹត្តិការណ៍នៃការគប់ក្របបែកនោះថាជាអំពើភេរវកម្មដោយរដ្ឋអំណាចដែលនៅតែស្ថិតក្នុងការចងចាំរបស់លោកនិងប្រជាពលរដ្ឋខ្មែរជានិច្ច ករណីបោកក្របបែកនេះលោកសំរងស៊ីក៏ធ្លាប់បានដាក់ពាក្យប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដែរក៏ប៉ុន្តែដោយសារកត្តានយោបាយមិនអំណោយផលសម្រាប់បុគ្គលលោកបានជំរុញឲ្យលោកសំរងស៊ីដកពាក្យបណ្តឹងនេះវិញដែលគេដឹងថាការដកពាក្យបណ្តឹងរបស់លោកសំរងស៊ីកាលនោះជាថ្នូវនឹងការអនុញ្ញាតរបស់លោកហ៊ុនសែនឲ្យលោកសំរងស៊ីវិលជុលស្រុកវិញខណៈលោកកំពុងនិរទេសខ្លួននៅក្រៅប្រទេសនោះ អាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានទេនៅរសៀលថ្ងៃទី30ខែមិនិនាដោយពុំមានអ្នកទទួលទូរស័ព្ទព្រឹត្តិការណ៍បោកក្របបែកដៃ4គ្រាប់ទៅលើក្រុមបាតកោដឹកនាំដោយលោកសំរងស៊ីនៅមុខរដ្ឋសភាចាស់ដើម្បីទាមទារយុត្តិធម៌សង្គមលក្ខខណ្ឌការងាររបស់ក្រុមកម្មករនិងការទម្រង់ប្រព័ន្ធតុលាការការពីថ្ងៃទី30ខែមិនិនាឆ្នាំ1996បានបណ្តាលឲ្យស្លាប់មនុស្សចំនួ
ក៏ប៉ុន្តែរហូតមកដល់ពេលនេះយុតិធធសម្រាប់ជនរងគ្រោះនៅតែស្ថិតក្នុងទីងងឹតរីឯអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រក៏មិនអាចទាក់ទងសុំការឆ្លើយតបបានដែរដោយសារលោកជាប់បំពេញបេសកកម្មនៅក្រៅប្រទេសទោះយ៉ាងណាលោកខៀវសុភ័ក្រធ្លាប់លើកឡើងថាក្រសួងមហាផ្ទៃមិនទាន់បិទសំណុំរឿងនេះនៅឡើយទេលោកអះអាងថាកន្លងមករដ្ឋាភិបាលបានរកឃើញជនសង្ស័យម្នាក់ឈ្មោះប្រេស៊ីលតែក្រោយមកជនសង្ស័យរ
ថាមន្ត្រីក្រសួងមកផ្ទៃមិនដែលមានអ្វីថ្មីនិយាយឲ្យលើសពីនេះទេស្ថាប័នដែលមានទូនាទីវេកមុខហេតុការនេះតែនិយាយថារដ្ឋាភិបាលមិនដែលប្រងើយកន្តើយក្នុងការតាមរកជនដែលដល់ម្ដងណាឡើយក៏ប៉ុន្តែការស្រាវជ្រាវនោះមិនទាន់ចំពោះទៅមុខប្របាត់ដំរី សេចក្តីថ្លែងការណ៍របស់អង្គការ Human Rights Watch ដែលចេញផ្សាយនៅថ្ងៃទី26/9ខែមិនិនាហៅការបណ្ដាច់បណ្ដោយរបស់រដ្ឋាភិបាលកម្ពុជារោគចិត្តធម៌ឲ្យជនរងគ្រោះក្នុងករណីគប់ក្របបែកលើវងបាតកោដឹកនាំដោយលោកសំរង្ស៊ីកាលពី27ឆ្នាំមុនគឺជាការព្យាយាមការពារនិងលើកទឹកចិត្តអ្នកប្រព្រឹត្តល្មើសព្រឹត្តិការណ៍គប់ក្របបែកលើក្រមបាតកោកាលនោះក៏ធ្លាប់ត្រូវបានការិយាល័យសហព័ន្ធស៊ើបអង្កេតរបស់អាមេរិក របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដដែលនេះមានចំណងជើងថាអូក្រិដ្ឋជនពីការវីប្រហារគ្រាប់បែកដៃលើក្រុមបកប្រឆាំងកាលពីឆ្នាំ1996នៅមិនទាន់ផ្ដំទីតោះបង្ហាញថានៅថ្ងៃបោះគ្រាប់បែកនោះកម្លាំងមកពីកងពលងោចិត្តសិទ្ធដែលជាកងអង្គរៈរបស់លោកហ៊ុនសែនត្រូវបានដាក់ពង្រាយនៅក្បែរកន្លែងកើតហេតុរបាយការណ៍របស់ Human Rights Watch សេចក្តីថ្លែងការណ៍របស់ជូមែនរ៉ៃវ៉ាច់សរសេរទៀតថាមេបញ្ជាការកងអង្គរៈនៃកងពលងោចិត្តសឹកលោកហ៊ុយពិសិដ្ឋជាអ្នកបញ្ជាឲ្យមានការដាក់ពង្រាយកងអង្គរៈនៅថ្ងៃកើតហេតុហើយលោកហ៊ីងមុនហៀងដែលជាមេបញ្ជាការរងនៃកងអង្គរៈពេលនោះធ្លាប់បានគម្រាមបាញ់សម្លាប់អ្នកកសែតណាដែលចោទប្រកាន់ថាកងអង្គរៈរបស់លោកហ៊ុនសែនមានជាប់ពាក់ព័ន្ធនឹងករណីគប់ក្របបែកនោះថែមទៀតករណីគប់ក្របបែកនេះនៅតែត្រូវបានគេចាត់
ជាតិខ្មែរនៅពាក់កណ្ដាលខែមេសាខាងមុខនេះលោកលេងម៉ាលីរាយការណ៍ មន្ត្រីនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពមានប្រសាសន៍ថាលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មការជាតិនៅល្ងាចថ្ងៃទី30មីនាបានបញ្ចប់ការពិនិត្យបញ្ជីទាន់ដិតចំនួន12ដែលគណៈកម្មការនៅថ្នាក់ខេត្តស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសដល់ទាន់ដិតទាំងនោះ ការពិនិត្យបញ្ជីបានចំនួន12នេះគឺក្នុងចំណោមបញ្ជីស្នើសុំពីគណៈកម្មការពន្ធនាគារនៅថ្នាក់ខេត្តទូទាំងប្រទេសសរុបចំនួន7និងមណ្ឌលអប់រំកែប្រែចំនួន4ដែលនៅសល់សម្រាប់ការបន្តកិច្ចប្រជុំថ្ងៃនេះការពិនិត្យបញ្ជីបានចំនួន12នេះគឺក្នុងចំណោមបញ្ជីស្នើសុំពីគណៈកម្មការពន្ធនាគារនៅថ្នាក់ខេត្តទូទាំងប្រទេសសរុបចំនួន15និងមណ្ឌលអប់រំកែប្រែចំនួន4ដែលបានសុំមកគណៈកម្មការថ្នាក់ជាតិ ទាន់ដិតដែលមាននៅក្នុងបញ្ជីស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសទាំងនេះមានចំនួនសរុប311នាក់ក្នុងចំនួននេះមានទាន់ដិតចំនួន21នាក់ជាស្ត្រីទាន់ដិតចំនួន316នាក់ជាអ្នកស្នើសុំបន្ធូរបន្ថយទោសហើយទាន់ដិតចំនួន73នាក់ស្នើសុំលើកលែងទោសទោះជាគណៈកម្មការថ្នាក់ជាតិពិនិត្យបានបញ្ជីចំនួន12ហើយក្តីក៏លោកកឹមសន្តិភាពនៅល្ងាចថ្ងៃដដែលនៅមិនទាន់អាចបញ្ជាក់ចំនួនទាន់ដិតដែលគណៈកម្មការថ្នាក់ជាតិសម្រេចហើ
លោកបញ្ជាបន្ថែមថាកិច្ចប្រជុំគណៈកម្មការជាតិដើម្បីពិនិត្យនិងសម្រេចលើសំណើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសដល់តាន់ដិតនេះមានរយៈពេល 2 ថ្ងៃហើយនឹងបញ្ចប់នៅរសៀលថ្ងៃទី 31 មីនា ការស្នើសុំបន្ធូរបន្ថយនិងលើកលែងទោសសម្រាប់ទណ្ឌិតត្រូវបានវាយតម្លៃដោយគណៈកម្មការពន្ធនាគារនៅតាមខេត្តនិងគណៈកម្មការថ្នាក់ជាតិដើម្បីដាក់ជូននាយករដ្ឋមន្ត្រីហើយថ្វាយព្រះមហាក្សត្រសូមព្រះរាជទានបន្ធូរបន្ថយនិងលើកលែងទោសពីព្រះអង្គកម្មវិធីនេះគេតែងធ្វើឡើងនៅក្នុងឱកាសបុណ្យជាតិធំៗដូចជាឱកាសព្រះរាជពិធីបុណ្យអុំទូកបុណ្យវិសាខបូជានិងបុណ្យចូលឆ្នាំប្រពៃណីជាតិជាដើម មន្ត្រីនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកណុតសាវណ្ណាឲ្យដឹងថាតួលេខអ្នកកំពុងជាប់ឃុំឃាំងនៅពន្ធនាគារទូទាំងប្រទេសមានចំនួនជាង 24,000 នាក់
ទាក់ទងនឹងការស្នើសុំបន្ធូរបន្ថយទោសឬលើកលែងទោសរបស់សកម្មជនសិទ្ធិមនុស្សនិងសកម្មជនដីធ្លីដែលកំពុងជាប់ឃុំលោកមិនអាចបញ្ជាក់បានទេព្រោះលោកថាការងារនេះស្ថិតនៅក្នុងសមត្ថកិច្ចរបស់គណៈកម្មការពិនិត្យបញ្ជីសុំបន្ធូរបន្ថយទោសនិងលើកលែងទោសខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បលូននៃជាទីមេត្រីលោកសំរងស៊ីអតីតប្រធានគណៈបកប្រជាជនកម្ពុជាមួយករណីទៀតហើយនៅតុលាការក្រុងភ្នំពេញតាក់ទងបទចោទរដ្ឋអំណាចថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីសាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដន់ទាទោសលោកសំរងស៊ីដាក់ពន្ធនាគារ20ខែនិងពិន័យប្រាក់ចោទរដ្ឋ10លានរៀលនិងត្រូវសងជាមួយចាត់លោកនាយករដ្ឋមន្ត្រី១០០រៀលផងដែរលោកប្រជាជនរាយការណ៍ព័ត៌មាននេះ ទាំងមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមេធាវីរបស់លោកសំរងស៊ីសុទ្ធតែនាយរិះគន់ការសម្រេចរបស់តុលាការក្រុងភ្នំពេញចំពោះការកាត់ទោសលោកសំរងស៊ីនៅក្នុងសំណុំរឿងមួយនេះមេធាវីរបស់លោកហ៊ុនសែនយល់ថាការដាក់ពន្ធនាគារលោកសំរងស៊ី20ខែគឺតិចតួចណាស់បើធៀបទៅនឹងបទល្មើសចំណែកមេធាវីរបស់លោកសំរងស៊ីរិះគន់ថាលោកសំរងស៊ីមិនបានប្រព្រឹត្តខុសឬធ្វើឲ្យខូចខាតដោយការចោទប្រកាន់របស់តុលាការនោះទេ មេធាវីការពារក្តីឲ្យលោកសំរងស៊ីគឺលោកសំសុគង្គមានប្រសាសន៍ថាមានបីករណីដែលតុលាការចោទកូនក្តីរបស់លោកទាំងអយុធធរគឺអ្វីដែលកូនក្តីលោកនិយាយមិនបានធ្វើឲ្យខូចខាតដល់សង្គមទី2កូនក្តីរបស់លោកមិនបានចាត់ប្រកាន់អ្នកណាម្នាក់ថាជាអ្នកសម្លាប់លោកកែមលីឡើយនិងចំណុចចុងក្រោយករណីឃាតកម្មលើលោកបណ្ឌិតកែមលីមិនមែនតែលោកសំរងស៊ីម្នាក់ទេដែលលើកឡើងលោកឲ្យដឹងទៀតថាលោកនឹងជជែកជាមួយលោកសំរងស៊ី ថានឹងប្តឹងតទៅទៅឬយ៉ាងណាអកក្រៃក៏រំដាច់ថាតាក្រុមនឹងមិនដល់ពីទៅគាត់ដែរហើយគាត់យល់ថាចង់ឲ្យកលាស្ទើនឹងធ្វើការជំនួយឡើងវិញអំពីសេចក្តីបណ្ដឹងតែនឹងខ្ញុំនឹងធ្វើទៅតាមឆន្ទៈរបស់គាត់តុលាការក្រុងភ្នំពេញបានប្រកាសសាលក្រមនៅថ្ងៃទី30ខែមីនាសម្រាប់ឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែន ដាក់ពន្ធនាគាររយៈពេល20ខែពីនៃជាប្រាក់ចូលរដ្ឋ10លានរៀលនិងត្រូវសងជំងឺចិត្តលោកហ៊ុនសែន100រៀលក្រោមបទចាត់ប្រកាន់ពីករណីគឺបរិហាគេជាសាធារណៈនិងញុះញង់បង្កឲ្យមានភាពវឹកវរដល់សង្គមការសម្រេចនេះដោយទៅនឹងពាក្យបណ្ដឹងរបស់លោកហ៊ុនសែនប្តឹងលោកសំរងស៊ីកាលពីខែសីហាឆ្នាំ2016មេធាវីការពារក្តីឲ្យលោកហ៊ុនសែនគឺលោកមេធាវីគីតិចឲ្យដឹងថា ក្នុងចំណោមការសម្រេចរបស់តុលាការមានចំណុចមួយដែលលោកមិនពេញចិត្តគឺការដាក់ពិន័យឲ្យលោកសំរងស៊ីជាប់គុកមួយខែលោកថាការផ្តន្ទាទោសនេះគឺតិចតួចណាស់បើធៀបទៅនឹងអ្វីដែលលោកសំរងស៊ីបាននិយាយហើយធ្វើឲ្យប៉ះពាល់និងខូចខាតដល់រដ្ឋាភិបាលប៉ុន្តែទោះយ៉ាងនេះក្តីលោកបដិសេធមិនបង្ហាញពីចំណុចប៉ះពាល់នេះទេ ពីព្រោះអំពើដែលគាត់បានធ្វើនេះវាធ្វើឲ្យខូចខាតប៉ះពាល់ធ្ងន់ធ្ងរទៅដល់ស្ថាប័នរដ្ឋាភិបាលដែលជាស្ថាប័នដឹកនាំប្រទេសជាស្ថាប័នជាន់ខ្ពស់នៅក្នុងប្រទេសកម្ពុជាក្រោយពេលលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006លោកសំរងស៊ីបាននិយាយនឹងសរសេរនៅលើ Facebook របស់លោកថាការបាញ់សម្លាប់លោកកែមលីជាអំពើភេរវកម្មមួយទៀតរៀបចំដោយរដ្ឋអំណាច អ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីមិនបង្ហាញការភ្ញាក់ផ្អើលចំពោះការសម្រេចរបស់តុលាការទេព្រោះនៅពេលដែលឃើញដើមមិនដឹងជានាយករដ្ឋមន្ត្រីដូចនេះលោកថាគេអាចដឹងពីលទ្ធផលមុនតុលាការសម្រេចទៅទៀតខ្ញុំចង់ថាការឈ្នះយើងពេញតាមពីបាទទីណាលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិធ្លាប់ប្រាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបើលោកហ៊ុនសែនក្លាហានត្រូវហ៊ានប្តឹងលោកទៅកាន់តុលាការក្រ
ដែលបានចុះហត្ថលេខាជូនតុលាការក្រៅប្រទេសហើយបើលោកហ៊ុនសែនមិនពេញចិត្តចំពោះការផ្ដន់ទីតូនេះលោកនឹងរៀបចំឯកសារប្ដឹងតុលាការជាន់ខ្ពស់បន្តទៀតខ្ញុំប្រជាវស៊ីស្រីភ្នំពេញ បានលោកនឹងជាទីមេត្រីប្រសិនបើលោកនឹងចង់ទស្សនាវីដេអូអំពីរឿងនេះសូមលោកនឹងចូលទៅកាន់គេហទំព័ររបស់វិទ្យុអេស៊ីស្រីwww.rfa.org/ខ្មែរ និង youtube.com/rfa_khmer_video ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa_cambodia សូមអរគុណគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនៅយុទ្ធធរនៅកម្ពុជាហៅកថា Conference ប្រចាំខេត្តព្រះសីហនុព្រួយបារម្ភមិនមានអ្នកសង្កេតការណ៍ស្ម័គ្រចិត្តដាក់ពង្រាយនៅតាមការិយាល័យឃុំសង្កាត់ឲ្យបានគ្រប់ចំនួននោះទេ ក្រុមនេះដឹងថាគិតត្រឹមថ្ងៃទី30ខែមីនាម្សិលមិញអ្នកស្ម័គ្រចិត្តអង្កេតការបោះឆ្នោតមានត្រឹមតែ 20% ប៉ុណ្ណោះលោកជាងសុជាមេតារាយការណ៍
អ្នកសម្របសម្រួលអង្គការខុមហ្វ្រេប្រចាំខេត្តប្រសេនុះអ្នកស្រីជាសុធារីផ្ដល់សម្ភាសន៍ថាក្នុងចំណោមការិយាល័យបោះឆ្នោតជ្រើសរើសសមាជិកក្រុមរក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017នេះមូលដ្ឋាននេះសរុបមានចំនួន280ការិយាល័យគឺអង្គការនេះទើបទទួលបានយុវជនស្ម័គ្រចិត្តដាក់ពាក្យធ្វើជាភ្នាក់ងារសង្កេតការណ៍បោះឆ្នោតត្រឹមមក20%ទេ អ្នកស្រីសុធារីបានអំពាវនាវដល់ប្រជាពលរដ្ឋពិសេសក្រុមយុវជនក្រុមអាយុបោះឆ្នោតដែលមានទូរស័ព្ទស្មាតហ្វូននិងចេះសរសេរផ្ញើសារតាមទូរស័ព្ទដៃទំនើបហើយចាប់អារម្មណ៍ស្ម័គ្រចិត្តធ្វើជាភ្នាក់ងារសង្កេតការណ៍បោះឆ្នោតឃុំសង្កាត់អាណត្តិ4នៅតាមមូលដ្ឋានរៀងៗខ្លួនស្នើឲ្យតាក់ទងមកការិយាល័យអង្គការខុមហ្វ្រេប្រចាំខេត្តប្រសេនុះដើម្បីផ្ដល់វគ្គបណ្ដុះបណ្ដាលតួនាទីជាភ្នាក់ងារសង្កេតការណ៍បោះ
ជាមួយលោកសំរងស៊ីបានធ្វើការរួមដោយគ្មានការភ័យខ្លាចគ្មានការព្រួយបារម្ភគឺទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋទាំងអស់យើងចំណាយពេលវេលាមួយថ្ងៃដើម្បីអនាគតខ្លួនយើងនិងអនាគតប្រទេសជាតិយើងទាំងមូលបណ្ដុំអង្គការសង្គមស៊ីវិលជិត40ស្ថាប័នមានដូចជាអង្គការសង្ត្រាល់អង្គការលីកាដូអង្គការសិលិកាអង្គការវ៉ៃអារឌីភីនិងអង្គការខុមហ្វ្រេលជាដើម បានបង្កើតបន្ទប់ស្ថានភាពសម្រាប់អង្គការទៅលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017បន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017មានគម្រោងជ្រើសរើសក្រុមអ្នកសង្កេតការណ៍សមាជិកជាង 20មន្ត្រីទទួលការងាររៀបចំការបោះឆ្នោតនៅតាមឃុំសង្កាត់នានាទូទាំងខេត្តប្រសេនុត្រូវរួមគ្នាអនុវត្តច្បាប់បោះឆ្នោតដែលកោជបបានកំណត់ឲ្យបានត្រឹមត្រូវលោកថានៅថ្ងៃទី1ខែមេសាខាងមុខស្ថាប័ននេះនឹងអញ្ជើញតំណាងគណៈបញ្ញយោបាយមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីនៅតាមស្ថាប័នពាក់ព័ន្ធក្រមអាវរដ្ឋបាលខេត្តប្រសេនុត្រូវទៅទៀតមកប្រជុំពិភាក្សាដើម្បីរួមសហការគ្នាជំរុញឲ្យការងាររៀបចំការបោះឆ្នោតឃុ
ដែលមានអាយុចោះឈ្មោះបោះឆ្នោតមានប្រមាណ13ម្នាក់និងបានចោះឈ្មោះក្នុងបញ្ជីបោះឆ្នោតមានចិត្ត12ម្នាក់ទើបដើរខាងមុខយើងប្រជុំបញ្ហាឲ្យគ្រប់ស្ថាប័នពាក់ព័ន្ធគ្រប់គណៈបញ្ញុបាយនិងអង្គការការរដ្ឋាភិបាលទាំងអស់ដឹងអំពីទិសដៅដែលយើងត្រូវធ្វើខាងមុខហ្នឹងដើម្បីបង្កើនទិសដៅយើងឲ្យបានរួមរាល់បានលទ្ធផលល្អប្រសើរ អ្នកសម្របសម្រួលអង្គការ Confrere ខេត្តប្រសេនុអ្នកស្រីជាបសុធារីមានចំណឿថាបើអាចជ្រើសរើសបានអ្នកសង្កេតការបោះឆ្នោតឯករាជ្យដាក់ពង្រាយគ្រប់ចំនួនការិយាល័យបោះឆ្នោតទូទាំងប្រទេសគឺអាចជួយឲ្យដំណើរការបោះឆ្នោតគុំសង្កាត់អាណត្តិ4ធ្វើឡើងមានលក្ខណៈសេរីយុត្តិធម៌និងត្រឹមត្រូវជានិតិធិនឹងអាចជួយទប់ស្កាត់គណៈបកនយោបាយចូលរួមប្រគល់ប្រជែងការបោះឆ្នោតនីមួយៗកុំឲ្យឆ្លោះប្រកែកគ្នាទៅលើលទ្ធផលឆ្នោ
ហើយតម្រូវឲ្យគ្រប់អាយុបោះឆ្នោតបានការជ្រើសរើសនេះនឹងផុតកំណត់នៅអំឡុងខែឧសភាព្រោះជាពេលដែលកោជបននឹងចុះបញ្ជីឈ្មោះអ្នកសង្កេតការណ៍ការបោះឆ្នោតជ្រើសរើសក្រុមរក្សាគុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខ្ញុំយេសុជីមេតាអាស៊ីសេរីភ្នំពេញ ចารุณานิงกัญญาកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីសង្គមស៊ីវិលនិងបពប្រឆាំងបារម្ភពីការប្រព្រឹត្តចំនួនបរទេសដែលជាសម្ភារៈបរិការយោធាខុសគោលដៅដែលអាចប៉ះពាល់ដល់ការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខចารุณานิงនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បាឡូណានីងជាទីមេត្រីមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាមិនទាន់ដឹងថាពលរដ្ឋខ្មែរប្រហែល30នាក់ទៀតនឹងត្រូវបញ្ជូនមកដល់កម្ពុជានៅពេលណានោះឡើយប៉ុន្តែស្ថានទូតបានបញ្ជាក់ថារដ្ឋាភិបាលអាមេរិកទើបបានបញ្ជូនពលរដ្ឋខ្មែរចំនួន5នាក់មកដល់ទីក្រុងភ្នំពេញកាលពីថ្ងៃទី29ខែមីនាកន្លងទៅនេះចំណែកអតីតជនភៀសខ្លួនពលរដ្ឋកម្ពុជាដែលត្រូវបាននិរទេសចេញពីសហរដ្ឋអាមេរិកចាត់ទ
But two bay chickersum have to take up a high tapu rock my chimnoon sams of Pramunia. Nitrogen peer clue and trouble in June change be tick days are rot and break more Campuchia when the Kamina day. One time of Penicum and Tai chimnoon pram net like it, then tap and been June mod operate Campuchi wing. Mentrain non peers tan to Sarot and break Prajam Campuchi, Luchera men. Ban be check young clay prop as his ray tamsa electronic, rue email at Haiti sams of Minata. Crowd people rot Campuchi chimnoon pram net trouble and been June more Campuchi when the Haiti ma paper. មួយមីនាដោយក្រសួងសន្តិសុខជាតិសហរដ្ឋអាមេរិកលោកក៏ពំទន់ដឹងថាអ្នកដតីទៀតនឹងត្រូវបញ្ជូនមកដល់ប្រទេសកម្ពុជានៅពេលណានៅឡើយដែរពលរដ្ឋខ្មែរជាជនភៀសខ្លួនដែលសហរដ្ឋអាមេរិកចាប់បញ្ជូនកន្លងមកនេះដោយសារពួកគេបានប្រព្រឹត្តល្មើសច្បាប់និងធ្លាប់ជាអ្នកជាប់ពន្ធនាគារនៅសហរដ្ឋអាមេរិកពីករណីឈ្លោះវាយតបគ្នានឹងការបើកបរក្នុងស្ថានភាពស្រវឹងជាដើមបើគិតពីឆ្នាំ2002ដល់ឆ្នាំ2015 បន្ទាប់បីជាពួកគេប្រឆាំងមិនចង់ត្រឡប់មកវិញក្តីអតីតជនភៀសខ្លួនដែលត្រូវបញ្ជូនចេញពីសហរដ្ឋអាមេរិកនឹងជាស្ថាបនិកក្រុមអ្នកតវ៉ាប្រឆាំងកុំឲ្យមានការចាប់បញ្ជូនពលរដ្ឋកម្ពុជាពីសហរដ្ឋអាមេរិកបន្ថែមទៀតលោកហេងសុភាចាត់ទុកគោលនយោបាយសហរដ្ឋអាមេរិកដែលនេះរិទ្ធិខ្លួនពលរដ្ឋកម្ពុជានៅពេលនេះថាជារឿងដ៏អយុត្តិធម៌មួយព្រោះធ្វើឲ្យមានការព្រាត់ប្រាសគ្រួសារហើយគ្រួសារនឹងជួបវិបត្តិ
ដែលត្រូវបានបញ្ជូនចេញទាំងនោះគឺធ្លាប់ជាប់ពន្ធនាគារនៅសហរដ្ឋអាមេរិកចាប់ពី3ឆ្នាំទៅ20ឆ្នាំមុននឹងបញ្ជូនមកកម្ពុជាវិញ ហើយគាត់រស់នៅសហរដ្ឋអាមេរិកដូចគេដូចឯងដែរនិយាយទៅដូចរបៀបរស់នៅនិយាយទៅអាមេរិកចឹងពាក្យពន់នឹងការចាប់បញ្ជូនពលរដ្ឋកម្ពុជាទាំង5នាក់នេះអាស៊ីសេរីមិនទាន់អាចតេតងសុំការបកស្រាយពីមន្ត្រីតំណាងក្រសួងមហាផ្ទៃបាននៅឡើយទេនៅថ្ងៃទី30មីនាប៉ុន្តែកន្លងមកមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្លាប់បញ្ជាក់ប្រាប់អាស៊ីសេរីថា រដ្ឋការបញ្ជូនពលរដ្ឋកម្ពុជាកន្លងមកគឺអាស្រ័យលើភាគីសហរដ្ឋអាមេរិកដែលជាអ្នករៀបចំគ្រប់កិច្ចការទាំងអស់ហើយពលរដ្ឋកម្ពុជាខ្លះទៀតមិនទាន់ទាំងអនុវត្តទោះចប់សពគ្រប់នៅពន្ធនាគារផងលោកបន្តថាពលរដ្ឋទាំងនោះខ្លះកើតនៅលើទឹកដីកម្ពុជានិងខ្លះទៀតកើតនៅជំរំជនភៀសខ្លួននៅក្នុងប្រទេសថៃមុននឹងចាក់ចេញទៅរស់នៅជាជនភៀសខ្លួនក្នុងទឹកដីសហរដ្ឋអាមេរិក ចំណែកស្ថានទូតសហរដ្ឋអាមេរិកក៏ធ្លាប់អះអាងថានឹងមានកិច្ចចរចាឡើងវិញជុំវិញសំណើសុំកែសម្រួលកិច្ចព្រមព្រៀងការបញ្ជូនខ្លួនកាលពីឆ្នាំ2002រវាងកម្ពុជាសហរដ្ឋអាមេរិកបន្ទាប់ពីភាគីកម្ពុជាបង្ហាញចំហរជំទាស់ចំពោះវិធានការចាប់បញ្ជូនពលរដ្ឋកម្ពុជាលោកហេងសុភីអតីតជនភៀសខ្លួនដែលត្រូវបានអាជ្ញាធរចាប់បញ្ជូនចេញពីសហរដ្ឋអាមេរិកបញ្ជាក់ទៀតថាសម្រាប់ជនភៀសខ្លួនដែលមិនទទួលបានសញ្ជាតិជាព
ដែលមានអាសយដ្ឋានឆ្លត់ខុំសង្កាត់គ្រប់ចំនួនលោកហេងសុភ័ក្រអះអាងថាតាមលោកដឹងគឺមានពលរដ្ឋខ្មែរជាង2000នាក់ទៀត ជួយដោះស្រាយវិបត្តិដីធ្លីនិងជួយស្វែងរកជនល្មើសដែលបំផ្លាញផលដំណាំរបស់ពួកគាត់កន្លងមកការស្នើនេះក្រោយពេលក្រុមអ្នកការពារដីឲ្យអ្នកមានប្រាក់និងអ្នកមានអំណាចក្តីបារម្ភនេះក្រោយពេលមានវិបត្តិដីព្រៃសហគមន៍នៅតែមិនអាចដោះស្រាយបានហើយក្រុមជនល្មើសតែងបង្កការរំខាននិងគម្រាមកំហែងដល់ពលរដ្ឋជាបន្តបន្ទាប់លោកសុទ្ធសុខប្រាថ្នារីកាពលរដ្ឋដែលមានចំនួនដីធ្លីនៅតំបន់ព្រៃសហគមន៍នៅឃុំត្រពាំងព្រីងស្រ
ស្រីចិត្ត 100 ដាំនិងបានប្រាអំពើហិង្សាលើប្អូនអ្នកស្រីកាលពីខែកុម្ភៈថែមទៀត
ហើយអ្នកស្រីអះអាងថាការពីថ្ងៃទី28ប្រាំបួននិងព្រឹកថ្ងៃទី30មីនាគឺលោកសាំងផុននិងកូនកូនក៏បានទៅគម្រាមអ្នកស្រីមិនឲ្យដាំដំឡូងនៅលើដីរបស់ខ្លួនឡើយហើយកន្លងមកពួកគាត់បានប្តឹងករណីទាំងនេះទៅអាជ្ញាធរប៉ុន្តែគ្មានប្រយោជន៍ទេ ប្រភពនោះដែរអះអាងថាដីដែលគ្រួសារអ្នកស្រីកំពុងបង្កបង្កើនផលបច្ចុប្បន្នគឺពួកគាត់បានកាន់កាប់3ឬ4ឆ្នាំមកហើយប៉ុន្តែវាជាដីព្រៃសហគមន៍ពីដើមមកអ្នកស្រីថាពេលណាសហគមន៍ត្រូវការពួកគាត់នឹងប្រគល់ឲ្យវិញប៉ុន្តែប្រសិនបើប្រគល់ឲ្យឈ្មោះឬអ្នកមានប្រាក់គឺអ្នកភូមិមិនព្រមឡើយ ស្រដៀងគ្នានេះពលរដ្ឋនៅឃុំត្រពាំងព្រៃម្នាក់ទៀតលោកយាងវណ្ធាមានប្រសាសន៍ថាពួកគាត់មួយចំនួនដែលមានចំនួនដីធ្លីជាមួយអធិការរងស្រុកដំបែគឺលោកភេងពេញគីកាន់តែព្រួយបារម្ភថានឹងអាចមានករណីបំផ្លាញដំណាំពួកគាត់បន្តទៀតក្តីបារម្ភនេះពីព្រោះសំណុំរឿងបំផ្លាញដំណាំរបស់ពួកគាត់រួមមានការបំផ្លាញដំឡូងមីជាង5ហិកតានិងបំផ្លាញស្វាយចន្ទីជាង600ដើមកាលពីឆ្នាំ2016 អញ្ញាធននឹងតុលាការនៅមិនទាន់រកឃើញក្រុមជនល្មើសទេបើទោះបីជាលោកបានដាក់ពាក្យប្តឹងរួចទៅហើយក្តីតែមើលទៅមកជាមកគេធ្វើបែបជាខ្ញុំចាំដល់មើលហើយព្រួយបារម្ភហើយខ្ញុំខ្លាចគេដកទៀតដាំអីទៅដកដាំអីទៅដកដីព្រៃសហគមន៍នៅឃុំត្រពាំងព្រៃដែលមានទំហំជាង 5,000 ហិកតាត្រូវបានបកគលមានប្រាក់និងមានអំណាចនាំគ្នាបំផ្លាញតាំងពីឆ្នាំ 2012 ក្រោមរូបភាពផ្សេងៗដូចជាឲ្យពលរដ្ឋផ្តិតមេដៃលក់ដីឲ្យខ្លួន ឬឲ្យប្រជាពលរដ្ឋចូលកាប់ទន្ទ្រានដីទាំងនោះក្រោយមកលក់ឲ្យពួកគេដោយមានការខុបខិតគ្នាជាមួយអាជ្ញាធរមួយចំនួនតាក់ទងបញ្ហានេះអភិបាលរងខេត្តត្បូងឃ្មុំទទួលបន្ទុកដីធ្លីលោកហាក់សុកអ្នកក្រានាងប្រសាសន៍នៅថ្ងៃទី30មីនាថាសំណុំរឿងដីព្រៃសហគមន៍នៅឃុំត្រពាំងព្រៃអាជ្ញាធរនឹងដោះស្រាយនៅពេលខាងមុខបន្ទាប់ពីដោះស្រាយបញ្ចប់ទំនាស់ដីសហគមន៍តំបន់ផ្សេងទៀតនៅឃុំមួយនេះជាមួយក្រុមហ៊ុនច
ปนตายอาญาโทษนั่งจับวิธีนาการกลอยเปย์ตัวบานสิกรายรีกาปีถนัดสระงยมเรียนวิธีนาการตัวแต่ยมปานตัวใบกาจะโดยเชียกาบอมบัวต้องใช้ปีรับสับสนวิบัติได้ไพรสหกรมเนยตายมันอาจดัฟไรบานหายมนุษย์แปะปอนในขนมสมนมเรื่องมันพลายไพรสหกรมอหรอปอนเหตานุก็มันไตรบานอาญาโทษรายเชียวนั่งจับคลุนยกตัวปอนเตี๋ยโตตามฉบับใด มนตรีสำรับสำรวจสมาคมอันหกไฮตะบงขมุ่มลูกเนียงสวัสดิ์เมื่อขันธาบอลละเมื่อจุ่มวิ่งสำนอมเรื่องใดทะเลในคุ้มตะแปงเปรนเนยแต่กาลังอัดฉุบโฉแต่ซาตานยาโทแปะปอนมันอาจปลอดเพียบยศแต่ทอดดอลจนรองครัวบาน ประชาธิปไตยเกิดการล้างของปีเมกาบุญในปีเชียร์ปรวัติเกิดการล้างที่องค์ยามประชาธิปไตยยินดีเชียร์ปรวัติเกิดการล้างของปีกรมหุ่นจันทร์ในปีเชียร์ปรวัติป่าสันเชียร์ตรงเบอร์นู้นเชียร์ปรวัติที่แนวรองครัวดังแต่ยาเท่าก็อัดเฟอร์เต้โลกมันแทนท่าเสวะปอดเพียบยศแต่ทอดดอลประชีพปรวัติเมียนการเรืองคือมันอัดเฟอร์เอาบัลลังก์มันจับบานเต้ จริงนี้เตี้ยนโลกกัสสังกอลทานยาโทหะมันเมียนชันแตะบัฟไรสำนอมเรื่องได้ไพรสหกุมมุ้ยนิลอยขยมบาทโซนสปรัตนาสีสไรปิคาดกุมพงจามบรรลุในจิตติเมตรัยเมตรัยคลองเมือปริเชอร์สมาคมอัดหกแครวัตนากรีอาอังธาสมาชิกสหกุมมะแนกกุมเรียมสำหรับโลกขณะเปโจอังเกตบรรลุปริเชอร์ขนงดมบอลปริสหกุมอาเพเดะลูกรอดทาวิสาลเรกา เนี่ยครัวเมือปัญหาปริชื้อองค์การอัดฮอกไคโรตนากิรีจะตกการกับปมพลันปริชื้อสหกุมเทวอาชีพกรรมของฉบับการปิดไงตีมาไฟประมัยไขมีเนี้ยเนี่ยสำรับสำรวจองค์การอัดฮอกรวมเชื้อมูลประเทียมกระดักกรรมการปริกาปีสหกุมภูมิไล่บรรเจ้าเตปินัดปริสหกุมบรรทบปีมีนสกเรียริกาธาเชื้อมูลของปริกาปีเรื่องบานกิกับลู่แต่เอาชมูลกันแต่จะล่าง มนตรีสำรับสำรวจองค์การอาทกไคโรตนากิรีลูกดินคอนนี่เป็นเจ้าหน้าที่สามสับไคมินีธาสมาชิกสหกุมภูมิลายมเนะขนงจำนำคเนียจราเนะโปรปีกุมเรียมสำรับนี่ฝนตัวปีคณะกรรมการสหกุมจูดมนาโลกชูปรีฟินัสทานเทียปรีกาปีได้รองกากับมุมพลานลูกบรรทัดท่าชื่อมินอะไรขนงปรีกาปีตรีกิกับออสเตอร์ฟินซอลจับปีกไฮตุลาชนำปีปอนดับประมวยระหุปัจจุบัน เตรียมจองเบียเยอะไงยังเต้าจองกบาลน่ะอันตรากุมตามระยะเมคุมไม่เอ็งไงเมคุมกดมันคอจบเลยคอใจนั่งไงยังบานเจงโมจมวยมนุษย์จ้าชีบรอนกว่าเนื้อกระใบกระใบนั่งบ่าวิ่งอัดอัดไปไหนกระทรวงกสิกรรมมันกัดเจงลำบอนกุมโรปรีชื้อเจียงปีปอนปรมปีรอยตาประกุลตาเอาสักกุมภูมิลายขนมคุมลำจั่วอัตระจีปรีกาปีสักกุม ก็ปัตย์คณะกรรมการสหกุมนี้อ้างค่ะสมาชิกสหกุมภูมิลายนึ่งสหกุมจุดข้างคลาคือเจเนะกับยกชื่อมีนรายเพื่อชีวกรรมของฉบับ
ចំណែកគណៈកម្មការសហគមន៍គ្មានលទ្ធភាពបង្ក្រាបលើពីនោះទៀតគណៈកម្មការសហគមន៍បានធ្វើលិខិតសូមអន្តរាគមន៍ជួយទប់ស្កាត់ក៏ប៉ុន្តែមិនឃើញមានកិច្ចសហការជាក់លាក់ក្នុងការបង្ក្រាបបទល្មើសព្រៃឈើនេះទេមេឃុំលំជួរលោកសៅស្វាន់ទទួលស្គាល់ថាសមាជិកសហគមន៍ពិតជាបានគម្រាមក្រុមចុះពិនិត្យព្រៃឈើជាពិសេសអាជ្ញាធរភូមិឃុំមានការភ័យខ្លាចជនខិលខូចទាំងនោះប្រាំ7ហិង្សាពេលចូលព្រៃស្វែងរកអ្នកប្រព្រឹត្តបទ
การชราแต่ขมิ้นกำบังกราบนี่ยังตอนที่มาเห็นจอเราเปรย์มองทายเจอแล้วนะพอเราเนี่ยหนักภูมิแรงเนี่ยเงี้ยเปียถ้าจังต่อไปจอเรามองทางจังเจ๊ฟองยังเปียแน่นอนเราเบาบอกเขาแค่มองเพียงทางกลมนั่งน่ะการปิดง่ายที่มาพายปีใครมีเนี้ยสมาชิกสหกุมภูมิแรงเนี่ยบ้านบังฮอรุพีบกับชื่อครองปรีกาปีหนึ่งบรรเจงตุสนะหรือบรรดาลพรมีนสังกุมมีนคลำสาธาไอ้นาเตยฉบับปรีชื่อออกชื่อหายดำบอลปรีกาปีภูมิแรงแต่หัดไว้สมัครเกตมันชอบบังกราบจนกระโคดอาชื่อเขาฉบับแนะมีนำนาเกมมันเสกความปีทนทีนปรีชื่อลุตเต้กึศแต่ปีดนามนาดแนวน้องปีนังชีอภิบาลองคารอตนากีรีลูกยายมเสมือนบรรเจท่าลูกมันต้อนตะปูบาระบายการนินเล่าอีกก่อนตายลูกก็สมกอดท่าปริกาปีสะกุ้มคือมีนขณะกรรมการสะกุ้มเช่นเนตตุคอตร์อภิเรศมันอันยานเอาชุดนากับยกชื่อมาเลยบอกสารกอดเฟื่องจะเข้าแหลกคันตะกะเข้าหาไว้ตะโกกาอย่างโกจูจะเมื่อยมแบบตะโกคาสระเบอร์ให้ยังไม่เจริญไปจริงจังเถอะจำในนี่คันรัฐบาลปริชื่อคารตนากิริลูกแกบกอดสมดายกาพยับอาลคณะวิชูอิสราเอลสมัจจะปีการณ์นี้ลูกท่านชัดมันเตรจอสราคิริเรื่องนี้ต่อละละมาจากละกุ้งจังไอ้จอบเนี่ยนะจะมึงยมเอาบุญนั่งจอจะเบอร์ดิบมอไรตามอไรดิบมึงไงทุกใบชี้ยังหนักกระดาวมันเตรคลมือปัญหาปริชื่อลูกเดินคนนี้อ้างค่าลูกกับปุ้งทวีขัดอันตรากุ้มแต่ตื่นกับกับมันพลายปริชื่อนี่เตอร์อันยาโทไข่เพราะสันคืนการตุบสกัดติดลูกน้องอันตรากุ้มบันทายเตอร์อันยาโทสนาจีดพยมรับทาบิซาลอาซีเซไรริกาปิไข่รับตนักกิรีลูนันิงจิติเมตรัยผู้รอดประมาณดับเนตดำนางออยสามสบายครัวซาได้รู้เนอออมซองคางเพลรุดเพลิงขนมกรงปล่อยแปดแคบันทีเมจิได้บานดับเปียบดังเตอร์อัญญาโทกรงออยดอสไลสำนองชุนปูกวัดเนปรกไทตีสามสับไขมีเนียมสมัยบรรโตกาโตวาจิตมัยเนมุกสลากรองนิดดำใบจุ่มรุ่นออยอัญญาโทเป็นเลื่อนดำดอสไลสำนองออยบานฉับลูกหุ่มจำร้านเรียกนี่คือเลือกตีหาสับประปีหายได้ปูรถรถนักออมเพลย์รถเพลิงนักรองปล่อยไปต่อว่าตัวตู้อ้อยอันยาโถดอกสายสำนองจูนปุกคนดำนางเนี่ยต่อว่ามันเนี่ยรถนักสังกัดซากันดาลลูกวนวนอ้อยดังนักไงตีสามสับมีนาธาปุกคนต่อว่าทั้งไงนี้โดยซากาปิดไงตีมาภัยมวยมีนาปุกคนมันดับเปียบดังอ้อยอันยาโถกรองปล่อยไปดอกสายสำนองปักปล่อยจูนปุกคนหายหมดตัวเป็นนี้อันยาโถมันตอนรอดำนางธาอย่างนาดอกปุกคนเลยลูกปลุยบารมคลายอาญาโทมันบรรจุนสมนำเรื่องระบบปุกัตเตอร์อันตรากระสวงดำใบดอกสายจริงๆเรื่องนี้มันมาหนักการดอกสายไอ้ก่อนอาไปที่บุรุษก่อนเรียนไอ้กระซามาก่อนกรุกรอนยังยังอาญาโทกรงว่ากดมันตาใส่ทางที่บุรุษตะอ้อนเหม็นปากปัวเล่มันเลยขนมจุ่มอ่อนใหญ่ดอกแต่การดอกสายไอ้ตอนขยมที่ไปที่บุรุษตะการพักขยมเลยขนมจุ่มอ่อนใหญ่แต่การดอกสายคล้ายตอบหนึ่งปัญหานี่อภิบาลรองครองปล่อยไปตัวตู้บรรทุกดอกสายวิวิตได้ทลีลูกแมนสุพรอ่างท่าทางสารกรองบานบรรจุนสำนมเรื่องระบบกรมเนตตอว้าตืออันตระกระทรวงให้ลูกบรรทายท่าจำนายการดอกสายอย่างน้าคือจีเรื่องระบบมันไตรขณะเลือกระทรวงเนี่ยตัวตกกลางจะนั่งนกเป็นกวาดเคยให้กวาดนั่งลองขณะเลือกหน้าเก่ากวาดตั้งจะยืนเคยอย่างไม่ตรึงสำนองเพลิดเพลินตื่นแต่ยังไม่ได้เกิดเราไปจับยังไม่ได้อย่างนั้นมันเป็นบักตัวนั้นงานตัวเองโดยอันตรายเสียตัวนี้นะตัวกี่อย่างนี้ได้มนตรีสำรับสำรู้สมาคมกาปีสถิมนุษย์อัดฮอกประจำขาดบนตีมินจีลูกสมจังเกียกอดสมกอท้ากาตอว่าระบบโปรัสคือปุ่มมีนบำนองเอาไว้กลายอัมปีจังบานดำนักสายเปิดประกอบอีกพวกกาตอว่าระบบโปรัสก็ลองมกอัญญาโทกรองมวยนิจจันแต่สันยักษ์ชอลจิมวยปุกวัดดอยปุ่มบ้านดอกสายเอาไว้หนุตีไอ้นี่คือเจ้าตัวตะลึกปาปกรรมในชั้นเชียงตีผมออกนักรองปล่อยไปแบบที่เป็นหนึ่งยืนตามดานฟอร์มีนตะลึกแคบทีเซ็งๆหาป้าจีกรองมวยดำเนินสายเพียรอันยานออยกาประชันมาเตะหรือก็เทียบผมซอยมันโยชน์จะตกดักระบบอภิบาลครองก็ดอรี่บันเนียกาต่อว่าก็ลองตื้อกรมหน้าต่อว่าบันดังตื้ออันยาทกรงออยปินิดลังวิ้งอมปีกาปะปอลระบบปุกวัดตะลือกลมรุ่งอภิวัตเพลย์รถเพลิงดับใบดอกสายสำนองตามเพลย์ฉบับ
ក្រុមអ្នកតវ៉ាបានវិលត្រឡប់ទៅផ្ទះវិញបន្ទាប់ពីអាជ្ញាធរក្រុងបានចុះជួបពិភាក្សាជាមួយពួកគាត់ហើយបានសន្យាថានឹងជូនដំណឹងឲ្យពួកគាត់ក្នុងពេលឆាប់ៗ ក្រុមអ្នកតវ៉ាសង្កត់ធ្ងន់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធពុំបានដោះស្រាយអ្វីជូនពួកគាត់ដែលអាចទទួលយកបានទេពួកគាត់នឹងតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់ៗខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្ស
លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីចាសសង្គមស៊ីវិលនិងបពប្រឆាំងបារម្ភពីការប្រើប្រាស់ចំនួនយោធាខុសគោលដៅដែលអាចប៉ះពាល់ដល់ការបោះឆ្នោត បណ្ដាញសហគមន៍ប្រជាប្រដ្ឋនៅខេត្តព្រះវិហារអំពីលនីវរដ្ឋាភិបាលបញ្ជូនអ្នកជំនាញមកពិនិត្យរកមូលហេតុដែលត្រីរាប់ម៉ឺនក្បាលពលងាប់នៅតាមដងស្ទឹងសែនអ្នកភូមិមួយចំនួននៅឆ្នុកទ្រូខេត្តកំពង់ឆ្នាំងខ្វះទឹកបរិភោគនិងប្រើប្រាស់ប្រចាំថ្ងៃហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី លោកនានីនជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងគណៈបកប្រឆាំងព្រួយបារម្ភពីការប្រើប្រាស់ជំនួយសម្ភារៈយោធាបរទេសខុសគោលដៅហើយដែលអាចប៉ះពាល់ដល់ការបោះឆ្នោតឃុំសង្កាត់នៅខេត្តមិថុនាខាងមុខក្តីបារម្ភនេះកើតឡើងក្រោយពេលដែលកម្ពុជាបានទទួលជំនួយជាសម្ភារៈឬក៏គ្រឿងបរិការយោធាយ៉ាងច្រើនសន្ធឹកសន្ធាប់ពីប្រទេសកូរ៉េខាងត្បូងចាលោកមានរិទ្ធិការពុស្ដាជំវិញព័ត៌មាននេះ នេះជាលើកទី3ហើយដែលកម្ពុជាបានទទួលជំនួយយោធាពីប្រទេសកូរ៉េខាងត្បូងចាប់តាំងពីឆ្នាំ2010ជំនួយចុងក្រោយកាលពីថ្ងៃទី21ខែមីនារួមមានរថយន្តយោធាតូចធំចំនួន213គ្រឿងនិងគ្រឿងចក្រវិស្វកម្មគ្រប់ប្រភេទចំនួន14គ្រឿងកាលពីឆ្នាំ2010ប្រទេសនេះក៏បានផ្តល់រថយន្តគ្រប់ប្រភេទចំនួន188គ្រឿងគ្រឿងចក្រគ្រប់ប្រភេទចំនួន62នាវាល្បាតប្រភេទ YUB ចំនួន3 គ្រឿងនិងសម្ភារៈការិយាល័យមួយចំនួនទៀតដោយឡែកកាលពីឆ្នាំ2012ជាឆ្នាំដែលកម្ពុជាបានរៀបចំការបោះឆ្នោតឃុំសង្កាត់ប្រទេសនេះក៏បានផ្តល់ជំនួយរថយន្តគ្រប់ប្រភេទចំនួន212 គ្រឿងនិងសម្ភារៈបម្រើឲ្យការងារការិយាល័យមួយចំនួនទៀតផង ថ្លែងក្នុងពិធីផ្ទេរប្រគល់សម្ភារៈជំនួយយោធាលោកទៀបាញ់បញ្ជាក់ថា ការផ្ទេរប្រគល់សម្ភារៈជំនួយនៅពេលនេះគឺស្របពេលខួបលើកទី20នៃការភ្ជាប់ទំនាក់ទំនងការទូតឡើងវិញរវាងប្រទេសទាំងពីរកម្ពុជានិងកូរ៉េខាងត្បូងលោកថាជំនួយយោធានេះបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងនិងពង្រីកថែមទៀតនៅទំនាក់ទំនងនៃប្រទេសទាំងពីរលើវិស័យការពារជាតិជាពិសេសសម្ដៅលើកម្ពស់សមត្ថភាពក្នុងវិស័យសន្តិសុខនៅកម្ពុជា ក្រៅពីការព្យាយាមធានាថាសម្ភារៈយោធាទាំងនេះនឹងត្រូវប្រើប្រាស់ក្នុងទិសដៅត្រឹមត្រូវលោកទៀបាញ់ក៏មិនបានបំភ្លេចថ្លែងសារក្រៅរំលឹកអំពីលទ្ធភាពនៃការប្រើប្រាស់សម្ភារៈយោធាទាំងនេះដើម្បីការពាររដ្ឋាភិបាលពីការប៉ុនប៉ងផ្ដួលរំលំណាមួយតាមរយៈការធ្វើបដិវត្តន៍ពណ៌និងការបង្ករូបភាពចលាចលនៅក្នុងសង្គមសាររបស់លោកទៀបាញ់ពាក់ព័ន្ធនឹងលទ្ធភាពប្រើប្រាស់ជំនួយយោធាទាំងនេះដើម្បីយកទៅទប់ស្កាត់
ដែលមានការប្រកាសបោះឆ្នោតនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះនឹងបង្កឲ្យមានបរិយាកាសអវិជ្ជមានមួយព្រោះវាហាក់ដូចជាការដំឡើងសាច់ដុំមួយដែរនៅមុនពេលបោះឆ្នោតសម្រាប់កម្ពុជាលោកថាលទ្ធភាពនៃការធ្វើបដិវត្តន៍ពណ៌នេះគឺមិនអាចកាត់មានឡើងនោះឡើយលោកអំសំអាតក៏សម្គាល់ឃើញថាកន្លងមកភាគច្រើនឲ្យតែចិត្តដល់ពេលបោះឆ្នោតឬក្រោយពេលបោះឆ្នោតម្ដងម្ដង គឺតែងតែមានការផ្ដល់ជាអំណោយយោធាបែបនេះជាក់ស្ដែងដូចជាពីប្រទេសកូរ៉េខាងត្បូងនិងប្រទេសចិនជាដើមលោកក៏បានដាក់ក្តីមន្ទិលថាជំនួយយោធាទាំងអស់នេះអាចនឹងត្រូវយកមកប្រើប្រាស់សម្រាប់ធ្វើការទប់ស្កាត់ឬក៏គម្រាមកំហែងណាមួយប្រសិនបើមានការទាមទារឬការតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតនាពេលខាងមុខ បើជារូបភាពវាជាការផ្ដល់ជំនួយប៉ុន្តែបើសិនជាស្មារតីនៃការប៉ះពាល់វិញវាធ្វើឲ្យប៉ះពាល់ដល់
ស្វាតីរបស់អ្នកបោះឆ្នោតណាដែលគាត់អាចនឹងគិតផ្សេងៗទូទៅមកគេធ្លាប់មានការបារម្ភអតីតប្រធានរដ្ឋអន្តរជាតិឬក៏ការអាចឆ្លាតតបឬក៏ឆ្លាតជាភាពវិជ្ជាជីវៈផងដែរបាទលោកអំសំអាតស្នាថាបើសិនជាអាចធ្វើនឹងចរចាបានជាមួយប្រទេសម្ចាស់ចំនួន កម្ពុជាគួរជ្រើសរើសពេលវេលាឲ្យឆ្ងាយពីការបរិឆេទការបោះឆ្នោតដើម្បីកុំឲ្យប៉ះពាល់ដល់អារម្មណ៍ឬបង្កើតជារូបភាពអវិជ្ជមាននានាក្នុងចំណោមអ្នកបោះឆ្នោតយ៉ាងណាមិញសម្រាប់នាយកប្រតិបត្តិគណៈកម្មាធិការអព្យាក្រឹតនិងយុទ្ធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅកាត់ថា យើងនិយាយលើកងកម្លាំងតាមវត្តគឺជាវាបើសិនជាកងកម្លាំងតាមវត្តអភិក្រិតក្រុមតាមច្បាប់នឹងយើងក្រុមសិលផងអនុវិជ្ជារឿងល្អសម្រាប់សេដ្ឋកិច្ចទៅជួយជំនួយយោធាពីបរទេសណាមានផលដែរបើសិនជាយើងអនុវត្តតាមច្បាប់ហើយយើងទៅតាមអភិក្រិតទៀតដល់កងកម្លាំងវត្តវាជារឿងល្អដែរដែលយើងគេស្វែងជំនួយមកវិញដោយឡែក មន្ត្រីនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណស្នើឲ្យក្រសួងការពារជាតិប្រើប្រាស់សម្ភារៈជំនួយយោធាទាំងនោះឲ្យចំគោលដៅដើម្បីរក្សានៅការការពារប្រទេសជាតិបូរណភាពទឹកដីកុំឲ្យមានការគំរាមកំហែងពីប្រទេសជិតខាងហើយត្រូវជៀសវាងយកសម្ភារៈយោធាទាំងនោះទៅទប់ស្កាត់លើចលនាប្រជាធិបតេយ្យទោះជាក្នុងស្ថានភាពបែបណាក៏ដោយលោកក៏ស្នើសុំកុំឲ្យប្រជាពលរដ្ឋមានការភិតភ័យឬទទួលអារម្មណ៍ពីការគំរាមកំហែងណាមួយ សំសងកាត់មកជំនួយយោធានឹងយកមកការពារប្រទេសការពារការគម្រាមកំហែងជាខាងក្រៅនឹងជួយមកការពារបូរណភាពទឹកដីកុំឲ្យមានការឈ្លានពានពីបណ្ដាប្រទេសជិតខាងនេះគឺជាការដ៏ល្អក៏ប៉ុន្តែបើសិនជាយកសម្ភារៈនឹងយកមកដើម្បីមកគ្រាន់តែទុបស្កាត់ទៅលើចលនាប្រជាធិបតេយ្យអនុវិជារឿងមួយដែលយើងគួរតែជៀសវាងផ្ទុយពីការយល់ឃើញខាងលើនេះ មន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបលោកហងពុធាយល់ឃើញថាជំនួយជាសម្ភារៈយោធារបស់កូរ៉េខាងត្បូងនេះមិនមានឥទ្ធិពលទៅលើការបោះឆ្នោតឬធ្វើឲ្យមានការភ័យខ្លាចអ្វីឡើយលោកថាជំនួយនេះអាចជាជំនួយដែលឧបត្ថម្ភគ្រប់គ្រងដល់កិច្ចការពារជាតិរបស់ប្រទេសកម្ពុជានិងការពារដល់ប្រជាពលរដ្ឋកម្ពុជាឲ្យមានស្មារតីកាន់តែរឹងមាំឡើងសម្រាប់ការបោះឆ្នោតទៅវិញទេ កាលពីឆ្នាំ2014ប្រទេសកូរ៉េខាងត្បូងធ្លាប់ត្រូវបានសារព័ត៌មានអន្តរជាតិផ្សាយថាអាចជាប់ពាក់ព័ន្ធនឹងការបង្ក្រាបហិង្សាលើកម្មករកាត់ដេរសម្លៀកបំពាក់ដោយកងកម្លាំងប្រដាប់អាវុធសារព័ត៌មានអន្តរជាតិ Global Post កាលនោះផ្សាយថាកូរ៉េខាងត្បូងធ្លាប់បានព្យាយាមប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនយ៉ាងសម្ងាត់តាមរយៈស្ថានទូតកូរ៉េនៅភ្នំពេញស្នើឲ្យរដ្ឋាភិបាលកម្ពុជាប្រើប្រាស់កម្លាំងយោធាពីគណៈកម្មាធិការជាតិប្រឆាំងភេរវកម្មដែលដឹកនាំដោយកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតដើម្បីការពារ ផលប្រយោជន៍វិនិយោគរបស់ខ្លួន ហេតុការណ៍នេះបណ្ដាលឲ្យមានព្រឹត្តិការណ៍បង្ក្រាបពីកម្លាំងចម្រុះរដ្ឋាភិបាលមកលើបាតុករនៅក្បែររោងចក្រយ៉ាជីងនិងលើផ្លូវវែងស្រេងជាលទ្ធផលមានមនុស្សយ៉ាងហោចណាស់ 5 នាក់បានបាត់បង់ជីវិតនិងរបួសប្រមាណ40នាក់ការប្រើប្រាស់កម្លាំងចម្រុះរួមទាំងយោធាពីគណៈកម្មាធិការជាតិប្រឆាំងភេរវកម្មនៅក្នុងហេតុការណ៍បង្ក្រាបនេះនាំឲ្យមានការរិះគន់ពីអន្តរជាតិថា រដ្ឋាភិបាលកម្ពុជាចាត់ទុកកម្មករនយោបាយចិត្តវិស័យកាត់ដេរជាភេរវកដែលជាករណីរំលោភបំពានសិទ្ធិមនុស្សដល់ធ្ងន់ធ្ងរបំផុតមួយក្រោយហេតុការណ៍បង្ក្រាបនេះប្រទេសកូរ៉េខាងត្បូងមិនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសណាមួយចំពោះអំពើហិង្សាពីសំណាក់យោធារដ្ឋាភិបាលប្រឆាំងនឹងក្រុមអ្នកតវ៉ានោះឡើយអាស៊ីសេរីព្យាយាមស្នើសុំការបកស្រាយពីស្ថានទូតកូរ៉េខាងត្បូងប្រចាំទីក្រុងភ្នំពេញតាមសារអេឡិចត្រូនិកជុំ
Azizari, Washington. បណ្ដាការងារសហគមន៍ប្រជាប្រដ្ឋនៅខេត្តប្រតិភិយប្រមានថាពួកគេនឹងដាក់ពាក្យបណ្ដឹងផ្ញើទៅស្ថានទូតចិនប្រចាំកម្ពុជាដើម្បីឲ្យប្រាប់ទៅក្រុមហ៊ុនស្គមបើរបស់ចិនឈ្មោះរួយហ្វេងឲ្យបញ្ឈប់ការបង្ហូរទឹកដែលមានជាតិពុលចូលទៅតាមអូនិងស្ទឹងតទៅទៀត
ការប្រមាណនេះគឺក្រោយដែលមានត្រីរាប់ម៉ឺនក្បាលបានងាប់ជាបន្តបន្ទាប់នៅតំបន់អូព្រៀនិងដងស្ទឹងសែនដែលសង្ស័យថាត្រីទាំងនោះងាប់ដោយសារក្រុមហ៊ុនស្គមពើរបស់ចិនបានបង្ហូតទឹកដែលមានសារជាតិពុល តាមន្ត្រីបរដ្ឋឋានខេត្តព្រះវិហារយកឃើញយ៉ាងណាចំពោះការសង្ស័យរបស់ប្រជាពលរដ្ឋចាលោកហងសាយុទ្ធរាយការណ៍ពីស្ដារជំនាញរឿងនេះដូចតទៅប្រជាពលរដ្ឋនៅក្នុងស្រុកចំនួន3របស់ខេត្តព្រះវិហារគឺស្រុកត្បែងមានជ័យស្រុកជ័យសែននិងរវៀងកំពុងព្រួយបារម្ភអំពីការប៉ះពាល់ផ្នែកសុខភាពបន្ទាប់ពីពួកគេជួបហេតុការណ៍ត្រីរាប់ម៉ឺនក្បាលនៅតាមដងអូរនិងស្ទឹងបានងាប់ជាបន្តបន្ទាប់ហើយទឹកអូរព្រៀលនិងស្
ហើយក្លិនស្អុយខ្លាំងធ្វើឲ្យត្រីងាប់នោះអាចបណ្ដាលមកពីក្រុមហ៊ុនស្ករអំពៅរបស់ចិនឈ្មោះរួយហ្វេងបង្ហូរទឹកដែលមានជាតិពុលចេញពីរោងចក្រ អ្នកភូមិប្រមេឃុំប្រមេស្រុកត្បែងមានជ័យម្នាក់ក្នុងចំណោមជនជាតិភាគតិចគួយជាច្រើនទៀតគឺអ្នកស្រីរឿងខាន់អ្នកស្រីមានប្រសាសន៍កាលពីល្ងាចថ្ងៃទី23ខែមីនាថាសប្តាហ៍ថ្ងៃនេះអ្នកភូមិរបស់គាត់ដែលចូលទៅធ្វើស្រែក្នុងតំបន់ចំការអំពៅរបស់ក្រុមហ៊ុនចិនរួយហ្វេងគឺពុំហ៊ានដងយកទឹកអូព្រៀលទៅប្រើប្រាស់នឹងងូតទៀតឡើយ មូលហេតុដោយសារតែក្រុមហ៊ុនស្គរអំពៅរបស់ចិនបានបង្ហូរទឹកក្រក់ចូលអូព្រៀលហើយហូរចូលទៅស្ទឹងសែនបណ្ដាលឲ្យទឹកប្រែទៅជាពណ៌ខ្មៅខុសធម្មតាអ្នកស្រីរឿងខាន់យល់ថាបញ្ហាដែលត្រីរាប់ម៉ឺនក្បាលនៅតំបន់អូព្រៀលនឹងដងស្ទឹងសែនក្នុងស្រុកជ័យសែននិងស្រុករវៀងបានងាប់ជាបន្តបន្ទាប់នោះអាចបណ្ដាលមកពីទឹកជាតិពុលដែលបង្ហូរចេញពីរោងចក្រស្គរអំពៅរបស់ចិន ហើយពោទឹកពីអាជ្ញាបួនចិននោះប្រត្រអែមានជាតិគីមីពីតលេងរោងចក្រស្ករនោះណាឥឡូវនេះក៏កំពុងតែងាប់ដែរខ្លះៗបន្តរហូតដល់តែធ្លាក់ភ្លៀងចំណាប់ស្រាប់ថ្ងៃនេះអ្នកធ្វើស្រែក្នុងចំការបោចិននោះអត់មានគេនៅក៏ទេប្រត្រអុយលឹងចុកទាំងហមដកມັນធ្វើរួយផងនោះស្អុយ ទឹកខ្មៅជាងខ្មៅជាងខ្សូងទៅទៀតថាគុំធ្លាប់ប្រាប់ទៅខាងមន្ទីរបរិស្ថាននេះគេថាម៉េចបាទគេឲ្យកំលឺគេថាម៉េចដែរទេគេអត់បញ្ជាអីផងក៏ប៉ុន្តែអាស៊ីសេរីមិនអាចតាក់ទងអ្នកគ្រប់គ្រងក្រុមហ៊ុនស្គរអំពើរបស់ចិនឈ្មោះរួយហ្វេងដើម្បីសុំប្រតិកម្មឆ្លើយតបជុំវិញការសង្ស័យនេះបានថាយ៉ាងណានៅឡើយ ចំណែកអាជ្ញាធរមូលដ្ឋានខ្លះរួមនឹងមន្ត្រីមន្ទីរបរិស្ថានផងបានបញ្ចេញប្រតិកម្មចំពោះការសង្ស័យទៅលើក្រុមហ៊ុនចិននោះថាជាការចោទប្រកាន់និងមូលបង្កាច់មិនត្រឹមត្រូវអភិបាលស្រុកជ័យសែនលោកជុំពុយមានប្រសាសន៍ថាលោកបានពិនិត្យមើលរួចហើយទៅលើស្ថានភាពត្រីរាប់ម៉ឺនក្បាលងាប់នៅតាមដងស្ទឹងសែននោះទំនងជាពុលនិងភក់ព្រមនៅបាតស្ទឹងក្នុងពេលដែលទឹកគោករាក់ លោកជុំពុយបញ្ជាក់ថាជារៀងរាល់ឆ្នាំនៅរដូវប្រាំងស្ទឹងសែនតែងទទួលរបបទឹកបន្ថែមពីអូមួយចំនួនដែលហូរចូលទៅដូច្នេះទំលាប់កាលណាទឹកថ្មីហូរចូលស្ទឹងបណ្ដាលឲ្យត្រីងាប់ដោយអ្នកស្រុកតែងហៅថាពុលព្រំលោកហ៊ានអះអាងដូច្នេះដោយសារតែលោកឃើញថាត្រីដែលងាប់នៅតាមដងស្ទឹងគឺប្រជាពលរដ្ឋអាចរើសយកទៅចម្អិនទទួលទានដោយមិនមានជាតិពុលទេ លោកជុំពុយចាត់ទុកអ្នកដែលចោទប្រកាន់ទៅលើក្រុមហ៊ុនចិននោះថាជារឿងសំអប់ចាអ្នកអាចទទួលប្រយាយបានតែថាគ្នាណារោងចាក់ទៅលំអានខុសហើយគិតទៅវាខុសល្អអញ្ចឹងមិនមានកាន់ជាងទេបើតែវាសំឡប់អញ្ចឹងថាពលប្រមណាបើតែត្រីនឹងប្រជាជនយើងយកទៅទទួលទីនក៏វាអត់មានបញ្ហាដែរកាលពីថ្ងៃទី23ខែមីនាមន្ត្រីបរិស្ថានខេត្តព្រះវិហារបានបញ្ជូនអ្នកជំនាញឲ្យចុះទៅពិនិត្យនៅតាមដងស្ទឹងសែនជាច្រើនកន្លែងព្រមទាំងដួសយកទឹក
ប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារលោកអៀសុខាឲ្យដឹងថារហូតមកដល់ថ្ងៃទី30ខែមីនាគឺលោកមិនទាន់បានទទួលលទ្ធផលពិសោធន៍នោះយ៉ាងណានៅឡើយទេលោកអៀសុខាមិនទាន់ហ៊ានសន្និដ្ឋានទេថាតើបញ្ហាត្រីរាប់ម៉ឺនក្បាលងាប់នៅតាមអូរព្រៀលនិងដងស្ទឹងសែននោះបណ្ដាលមកពីអ្វីច្បាស់លាស់ទេ មន្ត្រីដដែលបញ្ជាក់ថាតាមលោកសាក់សួរអ្នកគ្រប់គ្រងរបស់ក្រុមហ៊ុនស្គរអំពើចិនរួយហ្វេងគឺគេបានឆ្លើយថាក្រុមហ៊ុនមិនដែលបង្ហូរទឹកចូលទៅតាមអូរឬក៏ស្ទឹងឡើយពីព្រោះក្រុមហ៊ុនមានតែខ្វះទឹកយកទៅស្រោចចំការអំពើហើយគេបានធ្វើទំនប់ស្តុកនិងរក្សាទឹកយ៉ាងត្រឹមត្រូវ
ប្រធានមន្ត្រីបរិស្ថានរដ្ឋដែលបង្ហាញចំហថាក្នុងនាមលោកជាអ្នកជំនាញមិនអាចកាន់ជើងក្រុមហ៊ុនចិនឬក៏កាន់ជើងប្រជាពលរដ្ឋទេគឺត្រូវតាមរកឲ្យឃើញការពិតពីព្រោះពាក់ព័ន្ធនឹងការធ្វើឲ្យទឹកមានជាតិពុលនេះតាមច្បាប់ត្រូវធ្វើការពីនៃទៅលើអ្នកប្រព្រឹត្តជាច្រើនម៉ឺនដុល្លារក្នុងនាមខ្ញុំជំនាញខ្ញុំនៅធ្វើការយ៉ាងច្រើនគឺជាងទៅតែមានភស្តុតាងឬមួយក៏មានអីច្បាស់លាស់មានអាចឆ្លើយបានឧទាហ
ទោះជាយ៉ាងណាបណ្ដាញការងារសហគមន៍ប្រចាំស្រុកឆែបនិងស្រុកជ័យសែនលោកវងសុខេងលីនៅតែបង្ហាញការសង្ស័យទៅលើក្រុមហ៊ុនស្ករអំពើរបស់ចិនថាជាអ្នកបង្ហូរទឹកដែលមានជាតិពុលចូលក្នុងអូនិងស្ទឹងសែនជាហេតុបណ្ដាលឲ្យត្រីងាប់ លោកវងសុខេងលីបង្ហាញហេតុផលថាបានជាលោកចៅប្រកាន់ក្រុមហ៊ុនចិនពីព្រោះតែលោកឃើញអូព្រៀលនៅប៉ែកខាងលើគឺមិនមានត្រីពលងាប់ទេចំណែកអេអូផ្នែកខាងក្រោមក្រុមហ៊ុនគឺបែរជាមានត្រីងាប់លោកវងសុខេងលីរិះគន់មន្ត្រីមន្ទីរបរិស្ថានខេត្តព្រះវិហារថាហាក់មិនបានធ្វើការឲ្យខ្លាំងក្លាដើម្បីតាមរកមូលហេតុនោះឲ្យពិតប្រាកដទេរឿងប៉ាថានក៏មិនសូវគិតគូររឿងផលប៉ះពាល់នឹងម៉ានទេហើយឥឡូវពលរដ្ឋណានឹងមានលទ្ធ
ពីរោងចក្រមានក្បាលបានងាប់នោះឲ្យមានប្រសិទ្ធភាពពិតប្រាកដឡើយបើសិនជាគាត់អង្គុយតែប្រកែកចាំតែបរិស័យព័ត៌មានបែបហ្នឹងគឺវាអត់មានអីជាលទ្ធផលទេជាជឿជាក់ សម្រាប់ខ្ញុំវិញគឺជាទៅលើប្រជាពលរដ្ឋដែលគាត់នៅតាមដងស្ទឹងតាមអូហ្នឹងដែលគាត់ប្រើប្រាស់ទឹកអូហើយនឹងយកផលពីទឹកពីអូហ្នឹងយកមកប្រើប្រាស់គឺគាត់បញ្ជាក់ច្បាស់ហើយក្រុមបណ្ដាញការងារសហគមន៍ព្រមមានថា គេនឹងធ្វើពាក្យបណ្ដឹងមួយដាក់ទៅស្ថានទូតចិនប្រចាំកម្ពុជានៅពេលខាងមុខដើម្បីឲ្យប្រាប់ទៅក្រុមហ៊ុនស្គរអំពើចិនរួយហ្វេងឈប់បង្ហូរទឹកដែលមានជាតិពុលចូលអូនិងស្ទឹងធម្មជាតិដូចនេះតទៅទៀត ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ចូលលោកអ្នកស្ដាប់ជាទីមេត្រីកម្មកកម្មការនីតាមទូតនិស្សិតនិងកំពុងផែនៅឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងកំពុងប្រឈមបញ្ហាសុខភាពដោយសារតែបញ្ហាអនាម័យបរិស្ថានខ្វះទឹកស្អាតបរិភោគនិងប្រើប្រាស់ប្រចាំថ្ងៃចាប់ប្រតទាំងនោះដែលមកពីតំបន់ផ្សេងៗគ្នាបានមកបោះទីតាំងស្នាក់នៅបណ្ដោះអាសន្ននៅលើដីព្រៃលិចទឹកអភិរក្សស្ថិតនៅតាមបណ្ដោយផ្លូវលំមួយខ្សែចេញពីសាលាស្រុកបរិបូរឆ្
បើគេធ្វើដំណើរពីសាលាស្រុកបរិបូរឆ្ពោះទៅសាលាឃុំឆ្នុកទ្រូនៅរដូវប្រាំងចម្ងាយប្រមាណ20គីឡូម៉ែត្រលើកំណត់ផ្លូវក្រាលកៅស៊ូពាក់កណ្ដាលនិងពាក់កណ្ដាលទៀតកំពុងស្ថាបនាថ្មីគេនឹងឃើញផ្ទះតូចៗនិងខ្ទមខ្លះប្រកកៅស៊ូតង់នៅម្ខាងផ្លូវត្រង់ចំណុចដើមច្រកែងនៃឃុំឆ្នុកទ្រូប្រមាណ100ខ្នងនោះជាទីជំរករបស់កម្មករទូកនេសាទនិងខ្លះជាអ្នករកស៊ីតិចតួចនៅកំពង់ផែឃុំឆ្នុកទ្រូ
ថ្ងៃរូបគាត់នៅពលរដ្ឋជាង100គ្រួសារផ្សេងទៀតខ្វះខាតទឹកស្អាតប្រើប្រាស់យ៉ាងខ្លាំងដោយទឹកសម្រាប់ផឹកត្រូវទិញគេរាល់ថ្ងៃចំណែកទឹកបោកគក់ខោអាវឬដាំស្លវិញត្រូវសម្រែងទឹកពីក្នុងអណ្ដងលូចាស់ដែលគ្មានអនាម័យអ្នកភូមិចង់ជីកអណ្ដងថ្មីដែរប៉ុន្តែអាជ្ញាធរបានហាមឃាត់ដោយសំអាងថាក្រុមអ្នកភូមិកំពុងរស់នៅមិនរៀបរយឬដីព្រៃលិចទឹកអភិរក្សរបស់រដ្ឋបាលជលផល លោកស្រីចង់ឲ្យអាជ្ញាធរមានសមត្ថកិច្ចកាត់គូពីបញ្ហាសុខភាពនិងដោះស្រាយទឹកជូនពលរដ្ឋសិនបាក់ទឹកប្រើហូបចុកទិញគេអ្នកដឹកមកលក់ក្នុងមួយក្តុង 530 30លីត្រអាទឹកដងទិញគេ
ហើយមួយងាយប្រើអស់6កដុងហើយនឹងកន្លែងរស់នៅក្នុងពិបាកដូចថាយើងរស់នៅអាម៉ាកូនខ្ទមហ្នឹងវាមិនតាន់បានពុតប្រកាសអីចឹងណាសិតតែអ្នកកម្មកោអត់ចឹងទៅស្រុកក៏អត់មានដីឃ្លីនៅនៅនេះខ្ញុំរស់នៅនៅយូរមកអាចរស់នៅទៅជាតស៊ូ ក៏តែតាំងពីបែកជំនន់ខ្មែរក្រហមនឹងមកខ្ញុំមករស់នៅនៅឡោតស្រុកកំណើតនៅស្អាងចំណែកពលរដ្ឋម្នាក់ទៀតលោកស្រីច័ន្ទសុភាបញ្ជាក់ថាមនុស្សចាស់ក្មេងដែលរស់នៅក្នុងតំបន់នេះឈឺថ្កាត់ញឹកញាប់ដែរដែលបញ្ហានេះលោកស្រីយល់ថាអាចបណ្ដាលមកពីអនាម័យបរិស្ថាននិងការរស់នៅព្រមទាំងការទទួលទានទឹកមិនស្អាតលោកស្រីថាបញ្ហាខ្វះបង្គន់អនាម័យទឹកស្អាតប្រើប្រាស់និងការគ្រប់គ្រងកាកសំណល់ស្អុយរលួយនិងថង់ផ
vinh cái thứ khăn nào xa chư xa ấy đài bằng những bộ xa à chẳng này nè chà con đáy kẹt trô rương tất phra ấy của bà chẳng này bà tình tật kê hộp đám hộp đó chừng này nhầm lụa chẳng tình tật sọt kê đoạn mà hộp tật một cái chừng này khe khe ra năng lụa chừng này tình tịnh nữa ở thâu ấy không cầu thơ cầm cò bà sợ sợ bà anh tình tịnh กรมปรวัตอาอ้างทาการปิดชนะมวยปอนประมูลรอยปลายสบใบในชุมนุษย์ดามจรกายในพุ่มชนกตรูคมชนกตรูเมียนปรวัตได้เจียกรรมกรในซาไตรไตจำนวนดับบวนครัวซาปนอบานบอสตีตังสนะเนารบีบฉากคันเดียดได้ซาไตสถานเพียบตักตุนเลกล่าวกาบอชนาสกอลชนะมวยปอนประมูลรอยการสบใบเติมเมียนกรรมกรโจรูเน่าเจียบบรรทออบรรทวัตรหดหมกดอลปัจจุบันเมียนรหดดอเจียมรอยครัวซาคนใต้ตูเลกนี้อัญญาโทษทามันตอนสุ กำปองอังกุยเนลเรียนลุดโดมกเนียมันตัวปีสมรักการเงียรีไซน์พอลิซานเนกำปองภายคมชนกตรูลูกเฮือนพอนมีประสาทาเรียเปิดดอบเตอร์มาเผยชนามหายได้ปวดรุนเนอดัมบอนุสังเตะโตยโตยรุนเนอดังเงียสรุลรุเรือหรือไซน์จอหลังตามกำรัดตัดตุนเลลูกทาบุญชนามหายได้กรมกรรมกอมันได้ไซน์เตะตนาเตะปลุกตักโตยไหลหลังดอกต้มระบอบปุกเกสนาเนา งั้นชอบนั่นนะแทบคงชอบมันรู้ในไกลนิดตั้งปีแปดใบอ่ะแต่ดาวมันเลยเจ้าเรือลายปนาลายนี้รู้ในมากไกลปะดาวมาสมรัฐบาลเกนังรู้ในมากไกลเนี่ยเฮ้ยมากไกลนั่งตอนดังทายังไม่พอคุมเกดอสายตอนเชิงดาวโอ้ยจีจุนในรู้ในบามากไกลเนี่ย กรมการมกอได้คลาบอกปีตั้งบรรดาขาดเซ็งเซ็งหนึ่งเล่าขาดกำปองฉนังบานรูเน่าเมียนโกนเจ้าหนึ่งซื้อบังการมันจีพูมกอมวยตาหายนุกำปองปราบพระเสวาสาธิรณะโดยจีก้าศึกษาหรือเสวาสกปรีบจีน้ำนักคุ้มฉนกตรูนังแหนคลาเติบตัวเสวาแต่งนี้เนื้อที่รวมสกบริโบปุ๊กเก้กระจ้องบานสับสลบฉบับหรือได้ได้ปุ๊กเก้กำปองรูเน่าดำใบรูเน่าอาจารย์ไตรแต่ตรงปัญหานี้อภิบาลรองสกบริโบลูกทัน ถ้าผู้รอดรวนเนอดำบอลนี่ลงมาหนึ่งครุกรองตุเล่กลุ่มมิ้นมนุษย์ใจโจรหยักหยอบลูกทาอัญญาโทขาดหนึ่งสโลกก็ทรวบกัดกู้โรคตีตังรวนเนอตรำเต้าจูนปุกเกได้ปนใต้ปัจจุบันกลุ่มพุ่งเทือกเปล่าสันจมปูปัญหาอนามัยปาริฐานนังตักสะอาดวิ่งลูกทาจีเรื่องลมบ้าปรวนเนอตีรวมสโลกก็มันต้อนเมียนตักสะอาดปราบปราด ตรงนี้มันทำเป็นตะกอนต่างๆเลยตอนแรกก่อนนะฮะกรมหลวงนึกกี่ตัวมองที่ประโยชน์เนี่ยเกี่ยวกับเด็กทานนี่เยอะนะก็ปราบเตลปีชแคมหมดที่จำรามเพื่อที่แต่งงานแคมที่ตอนนั้นผมมวยอ่ะนึกไอ้บ่ปะฟอนตั้งไปให้เจียมันมาเรียบมันตอนนั้นเลยเด็กบ่ต้องใส่เสื้อกันนะเมื่อนะจำใจอ่ะวันมรดีเราอีกทุกคนเราดึงเตลเตลตัวจะกรรมกรเลยนี่เลือดตรงนี้แต่ละคนเมียเสียงเราอีกแค่ตัวเตลเตลเลย ลูกท่านสรมรมหลักทาอัญญาโทนังสมาตกัจจุนิ้งครอบเจ้านายน้อมเอากรมปรวัตได้กำปุ้งรูเนาเลือดได้ไปเล็กตักต้องดับบ้านปีนังดับบ้านใบแต่เต้าอาเพรียเต้าจังอ่อยอ่อดับใบกุมอ่อยปะปวลดับปะริธานนังทนเทียนมาชาจีดลูกสังคำทาปรวัตอย่างนี้นังตัวตัวบานกันลายนามวยรูเนาประสาเจียงปัจจุบันบรรทัดปีกำรงเพื่อเปล่าระบอกกระทรวงสาธารณการการตั้งดับบ้านนุชเวรวย ขยมบาดจันเจท้าอาซีเซไรปีไข่กำปองฉนังเจี๊ยบบรรทออตะเต้นขยมบาดต่างสารดาส้มจุนปอดเมียนบรรจบ ประเทศคณะปะสังครุจิตนาเอาช่วยรกยุทธทว่าการในบอกกรอบใบเลือกรมปัตตะกอได้ดังนอมได้หลกสามแห่งสี
ពីមកពេលឆ្នាំមុនដើម្បីបំបត្តិការឈឺចាប់ក្នុងសង្គមខ្មែរមន្ត្រីក្រសួងមហាផ្ទៃធ្លាប់អះអាងថាការស៊ើបអង្កេតករណីបោកប្រាស់បែបនេះមិនមានការជឿនលឿនទៅមុខនោះទេតែសំណុំរឿងនេះនៅមិនទាន់បិទនៅឡើយក្រសួងជលផលនៅរុស្ស៊ីថ្ងៃទី30ខែមីនាម្សិលមិញបានពិនិត្យបញ្ជីតនដឹកនឹងពិចារណាទៅលើការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅពាក់កណ្ដាលខែមេសា
ដែលមានការបញ្ជាក់ថាប្រជាជនកម្ពុជាមួយករណីទៀតហើយនៅតុលាការក្រុងភ្នំពេញតេតិនតឹងបទចោតរដ្ឋអំណាចជាអ្នកសម្លាប់លោកមនិតកែមលីសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសលោកសំរងស៊ីដាក់ពន្ធនាគារ20ខែនិងពិន័យប្រាក់ចោររដ្ឋ10លានរៀលនិងត្រូវសងជំងឺចិត្តលូនយោរដ្ឋមន្ត្រី100រៀលផងដែរ លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងក្នុងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំហើយសុធានីខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា